សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលបានប្រទានសេចក្តីសុខសាន្តមកពិភពលោកនេះសូមអរគុណព្រះអង្គដែលបានប្រទានភ្លៀងខ្យល់ពពកខ្មៅដើម្បីឲ្យផែនដីទាំងមូលបានត្រជាក់សូមអរគុណព្រះអង្គដែលបានប្រទានទាំងអស់នេះមកផែនដីដើម្បីឲ្យផែនដីមានសុខភាពពីសូមអរគុណព្រះអង្គដែលបានទប់ស្កាត់គ្រប់មហាអំណាចទាំងអស់ឲ្យនៅស្ងៀមហើយឲ្យមនុស្សបន្តកាងងារឲ្យសម្រាកដោយសារ COVID-19 ព្រោះពិភពលោកបានចុះត្រជាក់ទុំគុំសូមអរគុណព្រះអង្គដែលបានប្រទានទាំងអស់នេះមកផែនដីសូមអរគុណព្រះជាម្ចាស់ដែលថែរក្សាពិភពលោករបស់ព្រះអង្គក្នុងនាមព្រះយេស៊ូវគ្រីស្ទជាបុត្រាព្រះអង្គ